ងាចអើយឆ្លងឆ្លងដូចអើយឡើយអើយសាំជួបដល់រូបជាតិមួយធ្វើមិនមិនបានខំព្រួយអើយទីពីពីទៅទៅខ្លួនខ្លួនតែចិត្តនៅគួរទៅជាមួយដែលធ្វើរឿងទាំងអីមិនប្រកាន់តែជាស្ត្រីនឹងអង្គសង្ឃនេះចិត្តនៅដៃខ្លួនគិតថាទីថ្ងៃនេះទៅមិនខានព្រះអង្គទីហើយសាវរីដែលជួបនេះគ្រប់ទីអង្គនឹងគ្រាថ្មីថ្មីដើមឈើធំធំមិនក្រជើយមិនតែសំរីមិនដែលគ្រាអង្គសង្ឃគូព្រៀងដែលខ្ញុំកថាមិនប្រខ្ញុំមិនសង្ឃឹមមកទុំជាខ្ញុំយូរ